ថ្ងៃនេះមកបាញ់ចន្ទទីប្រហើយបងប្អូនហើយថ្ងៃនេះក៏មានចែកចំណេះដឹងតែយើងបានធ្វើសម្ភារៈប្រើប្រាស់ហ្នឹងវាមិនល្អអត់ខ្ចោះតែវាអាចម្នាក់ឯងអីទៅរួចចឹងណាតែគោយន្តកត្រៃយើងហ្នឹងគោយន្តកត្រៃយើងហ្នឹងយើងយើងដាក់ប៉ាំពីលើដាក់ប៉ាំពីលើមកយើងដាក់តសយោទឹកអីហ្នឹងចូលមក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 ដាក់ជាមួយនឹងក្បាលបាញ់ក្រោយ បងប្អូនមើលឡើងសាច់ទឹកទឹកតំណក់ទឹកសិតតែតក់ចេញពីស្លឹកមកជោកខ្លាំងណាស់មើលមើលអត់ឃើញទេនៅនោះទឹកនេះនេះសាច់ខ្លាំងហើយបងប្អូនហើយអានេះយើងប្រើក្បាលអាក្បាលប៊ិចហ្នឹងប្រើតែ4ទេដោយសារបាញ់សងខាងវាអើយចន្ទទីយើងមានដាច់មានអីហើយណាមួយប៉ាំយើងរៀងខ្សោយព្រោះប៉ាំយើងនេះបានត្រឹមក្បាល4ហ្នឹងខ្លាំងបើថាយើងរៀបក្បាល8ដូចដូចគេរៀបលក់តាមអនឡាញហ្នឹងអត់នេះទេអត់ខ្លាំងទេសម្ពាធទឹកអត់គ្រប់គ្រាន់សម្រាប់ក្បាលប៊ិចអញ្ចឹងបានតែ4ហ្នឹងអញ្ចឹងខ្ញុំកែច្នៃវាមើលទៅវាមិនស្អាតដូចផាន់គេទេប៉ុន្តែយើងកែច្នៃយើងធ្វើខ្លួនឯងផ្ទាល់យើងអនុវត្តខ្លួនឯងផ្ទាល់បាទហើយថាខ្លាំងខ្លាំងហើយបងប្អូនហ្នឹងហើយយើងរៀបជើងពីក្រោយមកធុងពុយពីមុខមកដាក់ចឹងហ៎អានេះខ្ញុំបាញ់ដល់ស្វាយទេណាស្វាយខ្ញុំកម្ពស់អើយខ្ទង់ពី10ម៉ែត្រទៅលើចន្ទីយើងនេះកម្ពស់បានតែត្រឹម3ម៉ែត្រទេនេះ3ម៉ែត្រ3ម៉ែត្រកន្លះហ្នឹងអស់ហើយចន្ទីនេះហ៎3ម៉ែត្រកន្លះមានណាអាដើមមួយខ្ពស់នោះមានដល់4ម៉ែត្រតែប៉ុណ្្នឹងហើយប៉ុន្តែបើស្វាយខ្ញុំលោតដល់10ទៅ2 10ម៉ែត្រខ្ញុំបាញ់ដល់ដែរនឹងត្រឹមក្បាល4ហ្នឹងមកឆ្ងាញ់ហើយអីណែប្រព័ន្ធប្រើប្រាស់ក្នុងក្បាលមុខយើងអត់មានអីទេយើងធ្វើយ៉ាងញ៉ៃញ៉ៃយើងរៀបប៉ាមរៀបអីអញ្ចឹងមកតែយើងប្រើអាកន្លែងខ្លាពេនេះខ្លាពេបិទទឹកនេះយើងធម្មតាបើយើងអត់ធ្វើទេយើងបើកយើងត្រូវការបិទពិបាកអញ្ចឹងខ្ញុំត្រូវការប្រើខ្សែកាបមួយដែលយើងទាញទាញមកទាញមកកលឹះនេះកលឹះនេះធ្វើវាបបដូចយើងដូចយើងឲ្យដៃអង្គយ៉ាអញ្ចឹងបងប្អូននេះយើងយើងទាញថាទាញហ្នឹងមកទាញមកដល់លើចេះមកវាបិទទឹក auto ហើយជាងយើងមិនហត់ចាំបាច់ទៅប្រើវ៉ានរ៉ូម៉ាណេបិទទឹកបិទអីនាំវិញឆ្ងាយដោយសារប៉ាំយើងបើសិនជាយើងបិទទឹកប្រើវ៉ាននិងសយោបិទទឹកវាវាធ្វើទុកហ្វឺតហ្វឺតប៉ាំណាដោយសារអើយអត់មានទឹកទៅពេលហើយប៉ាំយើងធ្វើចលនាវាអត់មានទឹកវាធ្វើឲ្យឆេះហ្វឺតអញ្ចឹងខ្ញុំពីមុនខ្ញុំធ្លាប់ធ្វើអញ្ចឹងដល់ធ្លាប់ធ្វើអញ្ចឹងទៅវាវាងាកបែកហ្វឺតងាកឆេះអញ្ចឹងទៅឥឡូវយើងដូរកម្មវិធីយើងមកប្រើជា derailleur នេះវិញឬមួយក៏ហៅថាដៃដៃទាញក្លាប់ពេទឹកវិញយើងប្រើកែច្នៃដូចដូចដៃអង្គយ៉ាគោយន្តដូចគ្នាហើយយើងប្រើខ្សែកាបដូចគ្នាហ្នឹងហើយខ្សែវាទៅចឹងទៅនេះខ្ញុំទាញមើលហ៎ទាញអញ្ចឹងណាអាចមើលជាមើលនេះនេះដំណើរការវាចឹងនេះបាទចឹងវីដេអូមានតែប៉ុណ្្នឹងឯងហើយសម្រាប់បងប្អូនយើងដែលគាត់ប្រើលក្ខណៈអីសម្ភារៈសាមញ្ញដូចខ្ញុំនេះមានគោយន្តកត្រៃមានពុយមានអីចឹងលម៉កនេះគាត់ធ្វើបែបលម៉កចូលចូលខែភាសាផុកផុងដែរបងប្អូនហ្នឹងហើយលម៉កនេះគឺយើងអត់ប្រើផ្លូវទេយើងប្រើតែទេសងោងបុរាណពីមុនចឹងណាហើយយើងដាក់កង់ហើយគោយន្តយើងកង់មុខ750ហ្នឹងហើយថាសវង16ខ្ពស់បងប្អូនខែភាសានិយាយលាក់បាំងអីលម៉កធំធំគេចូលមករួចយើងចូលរួចបាញ់ទឹកខែ11ខែ10 11មកចកាមកឆ្ងាញ់សម្រាប់លម៉កធំគឺមកអត់រួចទេមកតែតែឯងទេបាទហើយយើងមានអីយើងម្នាក់ឯងយើងជួលគេអស់លុយច្រើនយើងបាញ់ម្នាក់ឯងមួយថ្ងៃបើយើងបាញ់ព្រឹក2ល្ងាច2ព្រឹក2ថ្ងៃមួយក៏មួយថ្ងៃអាន3000លីត្រដែរតែខ្ញុំអត់ទេងើបពីម៉ោង4ខ្ញុំបាញ់យកតែមួយពុយទេ ហើយមួយពុយហ្នឹងមកម៉ោង4មុំយើងដាក់ទឹកប្រហែលជាជាង1ម៉ោងជិត1ម៉ោងអញ្ចឹងសល់ប្រមាណមកបាញ់បាញ់អស់ទឹកប៉ុន្មានទៅផ្ទះធ្វើការធម្មតាពីព្រោះថាកាលណាយើងបាញ់ថ្ងៃក្តៅវាវាបាត់ភាពបាត់អើយគេហៅថាគុណភាពថ្នាំទី1ទី2ហើយកាលណាមេឃក្តៅទៅអាថ្នាំគីមីយើងហ្នឹងក៏វាធ្វើឲ្យចន្ទីហ្នឹងវាវាឲ្យมันទទួលផលបានល្អវាប្រតិកម្មអីចឹងណាយើងអាហ្នឹងជាការទ្រឹស្ដីប៉ុនមន្ទីរកសិកម្មទេខ្ញុំក៏មិនសូវច្បាស់ដែររឿងនេះហ្នឹងហើយបើយើងបាញ់ពីមន់ងាវមកហ្នឹងចិត្តភ្លឺហ្នឹងភ្លឺប៉ែកថ្ងៃរះមកគឺវាពេញធ្វើស្លឹកវាពេញផ្សំអាហារទទួលអាហារធ្វើរស្មីសំយោគពីព្រះពន្លឺព្រះអាទិត្យបាទមានតែប៉ុណ្្នឹងឯងចាំមិនថាយើងមានចំណេះដឹងយើងត្រូវតែជួយឲ្យរំលែកគ្នាទៅវិញទៅមកសម្រាប់អ្នកអត់ដឹងតែបើបងប្អូនណាដែលគាត់មានបទពិសោធន៍ខ្ពស់គាត់មានជំនាញគាត់អីកន្លែងណាល្អល្អមកកុំភ្លេច comment ប្រាប់ខ្ញុំផងហើយសូមបងប្អូនជួយជាវីដេអូនេះចុច Subscribe ម្នាក់មួយចុចរូបកណ្ដឹងឲ្យបងប្អូនផងអានេះបងប្អូនផ្ញើវីដេអូមើលកំសាន្តទាំងអស់គ្នាចំណេះដឹងតិចតួចมันជាច្រើនណាស់ណាដោយសារយើងក៏មិនជាតន់ជាអ្នកល្អឥតខ្ចោះដែរបាទជម្រាបលា bye bye បងប្អូន។